សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំធ្វើការ review account Mobile Legends មួយដែលមានតម្លៃ $25 អ្នកគ្នាហ្នឹងហើយអ្នកនរគ្នាអញ្ចឹងកុំឲ្យខាតពេលយូរតោះចូលមើលដល់គ្នាចំពោះ hero មាន37 hero emblem 56ចំពោះ skin មាន73 skin អ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាអាចមើលខ្លួនឯងបាននេះក្នុង account ហ្នឹងដែរគឺមានជូយ៉ាកាមីមួយគ្រាប់ឯអ្នកនរគ្នាអញ្ចឹងបងអ្នកគ្នាចង់បាន account មួយហ្នឹងអ្នកគ្នាអាចឆាតចូល page Pro Ninja Shop ឬក៏ខលតាមលេខទូរស័ព្ទ0868976បានអរគុណច្រើនសម្រាប់ការគាំទ្របាយបាយ